OK ឥឡូវខ្ញុំមានលំហាត់មួយនេះ limit ឲ្យ limit x ទៅជិត pi លើ2នៃកុសការ៉េ x ដកឲ្យ sin x ដក1អញ្ចឹងយើងយក pi លើ2នឹងជាកន្លែងមាន x ចានេះជួអាការ៉េកុស pi លើ2ស្មើ0 0ការ៉េ0ដែរ sin pi លើ2ស្មើ1 1ដក1 0អញ្ចឹងយើងឃើញថា limit មួយហ្នឹងមានរាងនឹងកំណត់បាទ0លើ0ឃើញទេតមកទៀតអាខាងលើវាជាតកាមេខាងក្រោមជាប់តកាមេដែរអញ្ចឹងយើងមិនបាច់ចាំតាទេបបាយតាទៅអញ្ចឹងយើងដឹងថាកុសការ៉េស្មើអីគេ 1ដក sin បាទ1ដក sin ការ៉េអញ្ចឹងនេះដូចជា1ដកឲ្យ sin ការ៉េ1ដក sin ការ៉េ x បាទចែកឲ្យ sin x ដក1អញ្ចឹងសរសេរដែរយើងដាក់ដកអញ្ចឹងបានហើយយើងសរសេរ1ទៅជាដកឲ្យ sin x វិញក៏បានដែរឃើញទេតមកទៀត1ដក sin ការ៉េទៅជាអីគេវាមកស្មើនឹង1ដកកុស x កតាយគេអឺ1ក្នុងកុស x មាន1បូក sin x យើងដាក់ដកមុនក៏បានដែរពីរហ្នឹង 1បូក OK បូកមុនបានដកមុនបានដែរអអញ្ចឹងប៉ុណ្ណឹងវាចេញជាមួយដក sin ការ៉េវិញដែរឃើញទេហើយចែកឲ្យគេ ដក ដកតែគេមួយដកឲ្យ sin sin x អញ្ចឹងយើងស្រួលអាមួយនេះចោលទៅនេះសក់ដកមួយគេអញ្ចឹងដកនៅភាគបាយមួយទៀតនេះដាក់នៅសញ្ញាខាងមុខមកតែចឹង x ខិតចិត្តបាន pi លើ2អញ្ចឹងសក់ដកអីគេ 1បូក sin 1បូកឲ្យ sin នេះបាទ sin x អញ្ចឹងចំណុច pi លើ2ចូលទៅអញ្ចឹងនេះវាចេញជាដកអានេះ1អានេះក៏បាន1ណាអញ្ចឹងចម្លើយឃើញដក2ឃើញណាអញ្ចឹងវាមិនគេបាច់ចាំតាមទេកាលណាតាមវាទៅជានិយាយអញ្ចឹងយើងមើលទៅយើងត្រូវចាំនេះកកការ៉េ x ស្មើអីគេវាមិនស្មើ1ដកឲ្យ sin ការ៉េ sin ការ៉េ x ណាទៅចាំនេះតមកទៀតអានេះចូលរូបមន្ត a ការ៉េដក b ការ៉េ a ការ៉េដកឲ្យ b ការ៉េស្មើអីស្មើនឹង a ដក b កតាឲ្យ a បូក b ឬក៏យើងអាចសរសេរថា a បូកឲ្យ b មុន a ដក b តាមក្រោយក៏បានដែរតាមរបស់យើងដើម្បីអាមួយនេះ sin x ដក1យើងដាក់ដកជាកតាដែរវាសល់1ដកឲ្យ sin x វិញ OK ពេលយើងគុណចូលទៅវិញវាជាដក1ដក sin x ដែរណា OK អញ្ចឹងយើងមានតែប៉ុណ្្នឹងទេជួបគ្នាទៀតវីដេអូក្រោយ។